ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំសូមបង្ហាញអារម្មណ៍បងប្អូនទាំងអស់គ្នាមកតាមដានទស្សនាវីដេអូអំពីរបៀបចំហុយត្រីដំរីជាមួយនឹងឆៃពើផ្អែមខ្ទឹមសខ្ទឹមក្រហមរំលីងនេះគឺជារបៀបចំហុយត្រីដំរីដោពិសេសមួយដែលបងប្អូនកន្លងមកមិនដែលបានជួបក៏មិនដែលបានធ្វើខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនគាត់មិនដែលបានធ្វើទេនៅរបៀបចំហុយត្រីដំរីនេះអញ្ចឹងគ្រឿងទេសរបស់យើងមានដូចជាឆៃពើផ្អែមខ្
ក្បាលដែលមានទម្ងន់ចំនួន 1 គីឡូ នេះគឺជាប្រភេទត្រីដំរីស្រស់បងប្អូន ហើយអ្នកខ្ញុំក៏មាននៅទឹកស៊ីអ៊ីវប្រេងល្ងនិងអំបិល ហើយជំហានដំបូងគឺយើងត្រូវយកខ្ញីមើមខ្ញីរបស់យើងនឹងយកមកបុកឲ្យវាល្អិត យើងបុកបែបនេះបងប្អូនគឺដើម្បីពូតយកទឹកខ្ញីយកមកសម្រាប់ដាក់នៅក្នុងត្រីចំហុយរបស់យើង ក្លិនឆ្អាបរបស់ត្រីគឺយើងត្រូវប្រើទឹកខ្ញីដើម្បីយកមកគ្របដណ្ដប់នៅក្លិនឆ្អាបនោះ បន្ទាប់មកបងប្អូនខ្ញីរបស់យើងដែលបានបុករួចហ្នឹងគឺយើងដួសយកមកដាក់នៅចានទុកមួយអន្លើសិន ហើយជំហានទី 2 គឺខ្ញុំធ្វើការចិតមើមខ្ទឹមក្រហមបុកជាមួយនឹងមើមខ្ទឹមស ខ្ទឹមគឺយើងដូចគ្នាជាមួយនឹងខ្ញីយើងធ្វើការបុកវាឲ្យរៀងម៉ត់ដើម្បីយើងពូតយកទឹកខ្ទឹមក្រហមខ្ទឹមសនេះយកមកដាក់នៅក្នុងត្រីចំហុយយើងផងដែរ ឃើញថាខ្ទឹមសខ្ទឹមក្រហមរបស់យើងហ្នឹងគឺរៀងម៉ត់ហើយបងប្អូនអាចដួសទុកនៅក្នុងចានមួយអន្លើសិន ជំហានទី 3 គឺយើងយកខ្ញីបុករបស់យើងអំបាញ់មិញយកមកពូតយកទឹកដើម្បីប្រឡាក់លាបនៅលើត្រីដំរីរបស់យើងយើងប្រឡាក់លាបវាឲ្យសព្វសាច់ហ្នឹងបងប្អូនមិនថាខាងក្នុងឬមួយក៏ខាងពោះហើយបន្ទាប់មកទៀតក៏យើងយកខ្ទឹមក្រហមខ្ទឹមសដែលបានបុកចូលគ្នាហ្នឹងយកមកពូតយកទឹកប្រឡាក់ជាមួយនឹងត្រីរបស់យើងផងដែរ បន្ទាប់មកយើងធ្វើការវាសទឹកខ្ញីក៏ដូចជាទឹកខ្ទឹមសខ្ទឹមក្រហមហ្នឹងគឺលាបទៅលើត្រីរបស់យើងអប់ទុកមួយអន្លើសិនបន្ទាប់មកទៀតកាក់ខ្ញីដែលយើងបានពូតយកទឹករួចហ្នឹងគឺយើងប្រើប្រាស់វាចំនួនបន្តិចបន្តួចយកមកដាក់រៀបនៅក្រាលបាតចានហើយយើងធ្វើការលើកត្រីដំរីរបស់យើងនេះដាក់នៅក្នុងចានចំហុយរបស់យើងមកបងប្អូន បន្ទាប់មកទៀតគឺយើងមិនភ្លេចទេនៅការប្រើអំបិលអំបិលនេះគឺនាងខ្ញុំប្រើតែមួយចឹបទេណាបងប្អូនគឺរោយនៅលើត្រីរបស់យើងមុនយកទៅចំហុយចំណុចនេះផងដែរនាងខ្ញុំសូមប្រាប់បងប្អូនទាំងអស់គ្នាថាទឹកគឺយើងធ្វើការដាំឲ្យពុះខ្លាំងសិនទើបយើងធ្វើការដាក់ត្រីចំហុយរបស់យើងចូលទៅយើងដាំទឹកឲ្យពុះទើបយើងដាក់ត្រីចូលទៅដើម្បីធ្វើការចំហុយបងប្អូន រយៈពេលដល់5 នាទីគឺយើងធ្វើការពិនិត្យទៅលើត្រីរបស់យើងឃើញថាត្រីរបស់យើងនឹងគឺចាប់ដើមរៀងឆ្អិនបន្តិចហើយបងប្អូនត្រីនេះវារៀងធំដូច្នេះហើយនាងខ្ញុំប្រើពេលចំនួន20 នាទីដើម្បីធ្វើការចំហុយវាបន្ទាប់មកទៀតឆៃពៅផ្អែមរបស់យើងគឺយើងយកមកហាន់វាជាចំណិតស្ដើងស្ដើង ឆៃប៉ៃនេះផងដែរមុននឹងនាងខ្ញុំយកវាយកមកហាន់គឺនាងខ្ញុំបានធ្វើការត្រាំទឹកវាបងប្អូននាងខ្ញុំត្រាំទឹកវាហើយនឹងនាងសម្អាតច្របាច់វាចេញដើម្បីកុំឲ្យវាប្រៃខ្លាំងពេកទើបនាងខ្ញុំយកមកហាន់ហើយនឹងចិញ្ច្រាំវាឲ្យល្អិតៗបែបនេះបងប្អូនមិនចង់ចិញ្ច្រាំឲ្យល្អិតក៏បានដែរបងប្អូនអាចចិតជាចំណិតស្ដើងស្ដើងដោយអំបាញ់មិញដើម្បីយកវាទៅរំលីង
bản tọa mà tiếp dân thuê cá đặt khay nước nóng tè hơi bản tọa bị khay rồi bao dân lang cũng đã hơi nước tiếp dân thuê cá đặt nước tôm xô tôm cờ hòm đại dân bản phun vô tắc cầm bánh mà nắng tắc rồi bao vía dân thuê cá phun vô liệp từ lửa tre chấm hơi chấm này cá rồi bao vía dân vô mao rụm lính chấm muối nắng chay từ ai mà bao dân đại dân bản chân chấm ơi lại cầm bánh mà nắng bông ổn bông ổn trời tai thưa ca rồng lính vi ao vi lang chui prom tiếng ao vi lang cro lạt mình tọt máu dân thưa ca đu đã chán tóc mưa ẩn lửa sần y lớn dân cro lệch mau mờ trai rồi bỏ dương thiên thạc trai chấm hơi rồi bỏ dương cứ chân hơi bông ổn niên nhóm pro rồi dạ pê chấm nuôn mập hay nhiệt ti đang bay thưa ca chấm hơi trai đầm rây mùi nì bằng tọa mà tiết bông ổn cư dương chập đàm rồi nử bình lửng ngô ní cư bằng thay nực lăn chúi bông ổn bằng tọa bì pra nử bình lửng ngô hai bông ổn complex cư dương pra nử tắc sĩ yêu ní cư chia bộ phê tắc sĩ yêu ấy của bạn đã đại bông ổn cho chất tam chất bông ổn bông ổn á bông ổn á chơi rơi tắc sĩ yêu đại khuôn cho chất bàn ấy lấy trái chấm hơi rồi bỏ dưỡng rồi rồi hái nên nhóm thưa cá rồi nữ tôm lính chu muối nằng chay bơ rồi bỏ dưỡng đại dưỡng thưa cá rồng lính châu kia này hái đi cứ chi đạm tôm nên nhóm thưa cá rồi đạm tôm bằng tay tiết đạm bay bằng thay này lần chu ngồi chị trong cơi ni phong đáy nên nhóm co sôm ô con đòi bóng bóng tặng ốc ni đại tăng tài tam đàn tesna video rồi bỏ nên nhóm tăng tài bị đá rồi hốt đòi chọc sôm ô con sôm chìm riệp liền.